Israel ព្រមផ្អាកការវាយប្រហារលើតំបន់ Gaza 4ម៉ោងក្នុងមួយថ្ងៃ សន្តិវិមានបានអះអាងកាលពីថ្ងៃប្រហោះទី9ខែវិច្ឆិកាថាអ៊ីស្រាអែលបានយល់ព្រមផ្អាកប្រតិបត្តិការយោធានៅតំបន់ភៀកខាងជើងនៃតំបន់កាហ្សាហ៍រយៈពេល4ម៉ោងក្នុងមួយថ្ងៃប៉ុន្តែมันមានសញ្ញាណមួយក្នុងការថយចុះការប្រយុទ្ធដែលបានសម្រាប់មនុស្សរាប់ពាន់នាក់នោះទេខណៈតំបន់កាហ្សាហ៍បានខ្លាយទៅជាវិលពិឃាតនិងជាភ្នល់កាប់ខ្មោចជាង10000នាក់ទន្ទឹមនឹងស្រមោលមនុស្សមួយនេះមិនដឹងរសាត់បាត់នឹងរលត់នៅពេលណា នៅតាមពីសន្តិសុខជាតិរបស់សេតាវីមានលោកសອນខូប៊ីបាននិយាយថាការផ្អាកបាញ់គ្នានេះនឹងអនុញ្ញាតឲ្យមនុស្សភេរខ្លួនតាមច្រករបៀងមនុស្សធម៌ចំនួន2នឹងអាចអនុញ្ញាតឲ្យមានការដោះលែងចំណាត់ខ្មាំងប៉ុន្តែនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតានយ៉ាហូបានស្នើថាការផ្អាកប្រយុទ្ធគ្នានឹងមានភាពស្មុកស្មាញកាន់តែខ្លាំងហើយមិនមាននឹងការបញ្ជាក់ជាផ្លូវការអំពីផែនការសម្រាប់ការបន្តសង្គ្រាមឡើងវិញនោះទេ ណាបែលសុថាតើមានការបាញ់ជប់สงក្រៀមដល់បងហូឈាមដែរឬទេលោកណេតានយ៉ាហូបាននិយាយថាទេការប្រយុទ្ធនៅតែបន្តដោយប្រឆាំងនឹងក្រុមសត្រូវនិងពួកភេរវករហាម៉ាស់ប៉ុន្តែការផ្អាកប្រតិបត្តិការយោធារយៈពេល2-3ម៉ោងនៅទីនេះឬ1-2-3ម៉ោងនៅទីនោះយើងគ្រាន់តែចង់សរុបដល់ការឆ្លងកាត់ដោយសវត្ថិភាពរបស់ជនស៊ីវិលដែលនៅឆ្ងាយពីដំបន់ប្រយុទ្ធគ្នានៅតែប៉ុណ្ណោះហើយយើងកំពុងធ្វើវា នៅលើទឹកដីនៅ phía ខੰជើង Gaza มันមានរបាយការណ៍ថាមួយអំពីការបះតង្គិចគ្នានោះទេប៉ុន្តែកងកម្លាំងអ៊ីស្រាអែលបានឡោមព័ទ្ធតំបន់ Gaza ហើយរដ្ឋក្របរបស់ទីក្រុង জেরু សាលឹមកំពុងវាសម្រប់ដល់បេះដូងនៃទីក្រុងនេះគណៈដែលពួកគេតាមប្រមាញក្រមសកម្មប្រយុទ្ធហាម៉ាស់ឥតសំໃຈដៃក្នុងរយៈពេលប្រមាណថ្ងៃថ្មីថ្មីនេះអ៊ីស្រាអែលបានអនុញ្ញាតឲ្យជនស៊ីវិលឆ្លងកាត់ដោយសវត្តភាពតាមមាត់ដោយផ្លូវសំខាន់សំខាន់នៅតំបន់ហ្គាហ្សាភាគខាងត្បូងរយៈពេល3-4ម៉ោងក្នុងមួយថ្ងៃគណៈសេតាវីមានបានស្នើឲ្យបើកផ្លូវទី2សម្រាប់ជនស៊ីវិលឆ្លងកាត់រដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោកយូហ្គាលែនបាននិយាយថា ជាគំពងអនុវត្តវិធីនានាការធ្វើមូលដ្ឋាននីយកម្មនិងកំណត់ច្បាស់លាស់ដើម្បីប AUX ច្រកពេញជនស៊ីវិលប៉ាឡេស្ទីនពីតំបន់កាហ្សាទៅ phía ខាងត្បូងដើម្បីកុំឲ្យមានគ្រោះថ្នាក់ដល់ពួកគេទន្ទឹមនឹងនេះអ្នកនាំពាក្យយោធាអ៊ីស្រាអែលអ៊ូដោមនីវីតូដានីយ៉ែលហាហ្ការីបាននិយាយថាកងទ័ពអ៊ីស្រាអែលបានវាយគំិតសង្កាត់សុនតេសុករបស់ហាម៉ាស់នៅ phía ខាងជើងកាហ្សាដែលរួមមានមជ្ឈមណ្ឌលបញ្ជាការរោងចក្រផលិតគ្រាប់បែកនិងទីតាំងសំខាន់ៗផ្សេងៗទៀត លោក Hagari បានបន្តថាយើងប្រយុទ្ធនិងសម្លាប់ភេរវករហាម៉ាស់ជា50នាក់យើងបានរកឃើញអាវុធជាច្រើនយើងក៏បានរកឃើញសម្ភារៈសើបការជាច្រើនផងដែរយើងនឹងបន្តបោះសំអាតក្រុមភេរវករចេញពីតំបន់នេះនិងតំបន់ផ្សេងទៀតគួរឲ្យសង្វេគណាមន្ត្រីប៉ាឡេស្ទីនបានអះអាងថាប្រជាជននៅតំបន់ហ្គាហ្សា1812នាក់ត្រូវបានសម្លាប់កึតមុខត្រឹមថ្ងៃប្រហ័សទី9ខែវិច្ឆិកានេះហើយប្រហែល40%នៃអ្នកស្លាប់ជាកុមារ យ៉ាងណាលោក Barbara Liyaf ដែលជាអ្នកការទូតកម្ពុជារបស់សហរដ្ឋអាមេរិកប្រចាំតំបន់មជ្ឈមបូព៌ាបានប្រាប់គណៈកម្មាធិការសិភាមួយកាលពីថ្ងៃពុធថាការស្លាប់នៅតំបន់ Gaza អាចខ្ពស់ជាការលើកឡើងទៅទៀតលើកនេះអ្នកនាំពាក្យអង្គការសហប្រជាជាតិលោក Stephen Dujeric បាននិយាយថាដើម្បីឲ្យកិច្ចការនេះប្រព្រឹត្តទៅដោយសវត្ថិភាពក្នុងគោលបំណងមនុស្សធម៌ត្រូវតែមានការព្រមព្រៀងជាមួយក្រុមភាគីចំនួនដើម្បីធានាឲ្យមានប្រសិទ្ធភាពប្រើប្រកប ជាចុងក្រោយលោកចេនអ៊ីកាឡែនអគ្គលេខាធិការក្រុមប្រឹក្សាជុនភីខ្លួនណូវេសបានសង្កត់ធ្ងន់ថាប្រសិនបើគ្មានបទជួយទេនោះការបង្ហូរឈាមនៃជីវិតមនុស្សនឹងនៅតែបន្ត